សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមិនធម្មតាមកស្គាល់មគ្គទេសឋានៈទី5អាចចាំប្រវត្តិប្រាសាទសម្បូរព្រៃគុកបានយ៉ាងល្អក្មេងបរមម្នាក់បានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមានការភ្ញាក់ផ្អើលទៀតហើយដោយសារតែសមត្ថភាពអាចចេះចាំអំពីរចនាបថរបស់ប្រាសាទសម្បូរព្រៃគុកយ៉ាងច្រើនជាពិសេសតកតងនឹងរឿងរ៉ាវប្រវត្តិសាស្ត្រមួយចំនួនទៀតផងក្រោយពីមានគណនីមួយមានឈ្មោះថាវិសុអូតងប៉ៃលិនបានបង្ហាញពីវីដេអូមួយប្រមាណ5នាទីរួចមកបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook មានការកោតសរសើរចំពោះសមត្ថភាពក្មេងប្រុសនោះមិនដាច់ពីមាត់ព្រមទាំងបានចែករំលែកដល់ទៅរាប់ម៉ឺនដងត្រឹមតែរយៈពេលដ៏ខ្លីក្នុងនោះមានអ្នកបញ្ចេញយោបល់ថាក្មេងប្រុសមានសមត្ថភាពបែបនេះគួរតែត្រូវបណ្ដុះបណ្ដាលឲ្យបានល្អជាពិសេសឲ្យរៀនតាក់ទងនឹងប្រវត្តិសាស្ត្រកាន់តែប្រសើរព្រោះមានសមត្ថភាពផ្នែកនឹងតាំងពីក្មេងបែបនេះហើយកុមារនេះនិយាយរៀងរដឺនបន្តិចតាមបែបអ្នកស្រុកភូមិរបស់ប្អូនតែអាចស្ដាប់បាននិងយល់បានច្រើនមានព្រះដេចគុណមួយអង្គព្រះនាមគ្រូធំភ្នំយ៉ាតមានសង្ឃដីកាជាខមមិនក្រុមវីដេអូថាអស្ចារ្យណាស់អ្នកប្រាជ្ញវ័យក្មេងអនាគតក្មួយប្រុសនឹងប្រសើរឡើងរយៈពេល7ឆ្នាំទៀតលៀបសការៈកើតមាននៅថ្ងៃខាងមុខទៀតផងគូបញ្ជាក់ផងដែរថាក្មេងប្រុសដែលពូកែអាចរៀនចេះចាំពីប្រវត្តិសាស្ត្រប្រាសាទដើម្បីប្រកបរបរណែនាំឲ្យភ្ញៀវបានដឹងនេះមានឈ្មោះថាលុនវិរៈជនរៀននៅសាលាបឋមសិក្សាសម្បូរថ្នាក់ទី5ឯប្រាសាទសម្បូរព្រៃគុកមានទីតាំងស្ថិតនៅភូមិសម្បូរឃុំសម្បូរស្រុកសម្បូរខេត្តកំពង់ធំចាគឺមានកុមារដែលមានសមត្ថភាពម្នាក់ទៀតហើយដែលគេមានសមត្ថភាពខាងចេះចាំនៅប្រវត្តិសាស្ត្រនៃប្រាសាទចាគឺគេបានចេះចាំក៏ដូចជាដឹងជាច្រើនតកតងនឹងប្រវត្តិសាស្ត្រនៃប្រាសាទសម្បូរព្រៃគុកប្អូនជាកុមារមួយរូបដែលរៀននៅថ្នាក់ទី5ហើយប្អូនក៏បានចេះចាំនៅរឿងប្រវត្តិសាស្ត្រតាក់ទងនឹងប្រាសាទសម្បូរព្រៃគុកជាច្រើនផងដែរដោយឃើញការមានសមត្ថភាពរបស់ប្អូនធ្វើឲ្យអ្នកដែលបានទៅបានថតហើយក៏បង្ហោះចូលទៅក្នុងបណ្ដាញសង្គមហើយក៏មានការចាប់អារម្មណ៍ជាច្រើនពីសំណាក់អ្នកលេងបណ្ដាញសង្គមបានធ្វើការ like និង share ជាច្រើនហើយពេលនេះប្អូនប្រុសក៏បានធ្វើឲ្យគេស្គាល់អំពីសមត្ថភាពរបស់ប្អូនប្រុសជាច្រើនអ្នកផងដែរហើយសង្ឃឹមថាប្អូនប្រុសថ្ងៃក្រោយនឹងអាចរៀនបានខ្ពង់ខ្ពស់និងបន្ថែមពីលើសមត្ថភាពដែលចេះចាំអំពីប្រវត្តិសាស្ត្រដើម្បីធ្វើជាសសរទ្រូងដ៏មានសមត្ថភាពនៃកម្ពុជាចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា